មេរៀនរំលឹកទី76ជាមដំរួតមើលមើលចង្បមើលចង្ផលមើលសការអានអត្ថបទខ្លីមីងមីងសម្ផស្សមីងសម្ផស្សមានសម្បុរស្រអែមហើយសម្បូរញាតពីមុនមីងសម្ផស្សធ្លាប់រស់នៅកំសត់ណាស់មីងសម្ផស្សមិនខ្ជិលព្រោះគាត់ខ្លាចភាពកំសត់គាត់ខំប្រឹងតស៊ូដើម្បីដើម្បីឲ្យមានជីវភាពធូរធារ ឥឡូវមីងមីងសម្ផស្សមានចំការនិងផ្ទះសម្បែងយើងធំ យ៉ាង យ៉ាងធំសម្បើមចំការមីងមីងសម្ផស្សសម្បូរដើមចំប៉ាដាក់ នៅពីមុខផ្ទះមីងសម្ផស្សសម្បូរដើមផ្កាចំប៉ានៅខាងក្រោមផ្ទះមីងសម្ផស្សមានកៃតម្បាញមួយនិងគុំនៅសម្បកចំប៉ាដាក់ថ្ងៃស្អែកគាត់ទៅដើរលេងស្អី កំសាន្ត កំសាន្តគ្រប់ខេត្តក្រុង។